ដំណើរឆ្ពោះទៅកាន់ភពផែនដី អស់រយៈពេល24ឆ្នាំដែលរស់នៅលើភពផែនដីហ្នឹងខ្ញុំពិតជាទទួលបានបទពិសោធន៍ច្រើនមែនទែនហើយឥឡូវហ្នឹងខ្ញុំកំពុងតែឈរនៅលើសាឡាងឆ្ពោះទៅកាន់ខេត្តសៀមរាបនៅក្នុងខេត្តកំពង់ឆ្នាំងណាអ្នកទាំងអស់គ្នាដោយសារតែចង់បាន experience ថ្មីថ្មីអញ្ចឹងហើយពួកខ្ញុំមកជិះឡានក្រុងទៅសៀមរាបអីទេគឺពួកខ្ញុំសម្រេចចិត្តថាជិះម៉ូតូពីភ្នំពេញទៅសៀមរាបដើម្បីក្រេបយកទេសភាពថ្មីថ្មីដោយតែអ្នកទាំងអស់គ្នាកំពុងឃើញចឹងស្អាតមែនទែននៅក្នុងភ្នំនាងកង្រីអាតូចមួយពងឈរនឹងឈ្មោះឧសភាអាមួយហ្នឹងគឺជាពួកម៉ាក់មនុស្សរបស់ខ្ញុំហើយអានេះខ្ញុំ ដល់ហើយ កុំមកចាំស្ដាប់ ជួបគ្នា soon អ្នកទាំងអស់គ្នា bye bye មើលថាសុខភាពផឹកទឹកឲ្យច្រើនច្រើន I love you. នេះចុះពីលើសាឡាងហើយមានអ្នកណាពេញកដាមុខឥឡូវអត់ចង់និយាយអីច្រើនទេចាំស្ដាប់កូនមនុស្សនិយាយ វាដល់ណាហើយ កំពង់ធំ កំពង់ធំមានអារម្មណ៍មិនដែរពេលកាត់អាផ្លូវនៅរក់មិញ អានេះពេលថ្ងៃបើពេលយប់ជុំមក អូជិះម៉ូតូដូចនៅថ្មីដល់តែកៅអៅយើងឡើងដូច កៅអៅដូចអីកៅអៅដូចអាចមើលទៅដឹងហើយតាម៉ាស់នោះត្រង់កន្លែងហ្នឹងពួកខ្ញុំចូលក្រាស់សាំងដោយសារជិះដល់ផ្លូវជាតិលេខ6វិញហើយអញ្ចឹងចូលក្រាស់សាំងលាងមុខលាងអីលាប sunscreen ម្ដងទៀតហើយយើងចេញដំណើរទៅតទៀត She hums a tune I've never heard អូវា in languages I can't speak. ចូលស៊ីអីសិនអី She writes down cities on her list and dreams she'll never keep. Finally ពួកខ្ញុំបានមកដល់សៀមរាបហើយអ្នកទាំងអស់គ្នាហើយអានេះផ្លូវពលានយន្តហោះនៅសៀមរាបនៅសល់ពេលវេលាច្រើនមែនតើខ្ញុំភ្លេចបាត់ហើយកាលហ្នឹងអត់ដឹងថាទៅដល់សៀមរាបម៉ោងប៉ុន្មានទេប៉ុន្តែដឹងថាពួកខ្ញុំទៅដល់លឿនខ្ទង់ម៉ោង6អីនេះឯងហើយផ្លូវហ្នឹងវែងមែនតើហើយនេះពួកខ្ញុំឈប់ថតរូបថតអីលេងហើយសំខាន់នៅនិយាយគេឡើងយូររហូតដល់យប់ខ្ទង់ម៉ោង8 9នេះមើលទៅតបមកទៀតអបសុកពេលអត់ដឹងធ្វើអីក៏ថតវីដេអូលេងតិចទៀតទៅ តាមពិតទៅវីដេអូហ្នឹងមិនមែនវីដេអូថ្មីថ្មីទេគឺពួកខ្ញុំទៅតាំងពីដើមឆ្នាំ2026នេះដូចជាខ្ទង់ខែម៉ានេះភ្លេចបាត់ហើយអ្នកទាំងអស់គ្នាហើយអត់ដឹងនិយាយអីទៀតទេប៉ុណ្ណឹងហើយអ្នកទាំងអស់គ្នាមើលពួកខ្ញុំឈួតសិនណា bye bye ស្ដាប់ច្រៀងសិនទៅ bye ផឹកទឹកច្រើនច្រើន Beside you. ហ្នឹងហើយមុននឹងទៅខ្ញុំផ្ដាំតិចទៀតជីវិតណាជារបស់យើងបើសិនជាត្រូវសប្បាយសប្បាយទៅហើយកុំគិតច្រើនពេកអាពាក្យកុំគិតច្រើនពេកហ្នឹងខ្ញុំដឹងថាស្រួលនិយាយតែពិបាកធ្វើតែអ្នកទាំងអស់គ្នាទៅគិតឡើងវិញថាចេះចិត្តរបស់យើងយើងប្រកបវាឲ្យគិតបានឲ្យ sad បានឲ្យ stress បានអញ្ចឹងហើយព្យាយាមបញ្ជាវាឲ្យគិតរឿងសប្បាយធ្វើអីដែលសប្បាយសប្បាយហើយល្អសម្រាប់ខ្លួនឯង bye bye មែនតើហើយទៅហើយបើសិនជាណាគេមើលដល់ចប់កុំភ្លេច comment ឲ្យខ្ញុំបានដឹងផងអរគុណអ្នកទាំងអស់គ្នាខ្លាំងខ្លាំងៗ I just stood afraid of fate if I don't take that.